ជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេបងចាបងថ្ងៃនេះពីពេជ្រនីតាជីមបៃលិនចេញជាមួយនឹងខ្សែចងបងចាបងសម្រាប់ខ្សែចងនេះស្អាតមែនតើបងណាបងអានេះគឺយើងដាំជាមួយនឹងប្រភេទត្បូងក្តៀងបងចាសម្រាប់បងក្តៀងនេះគឺយើងដាំលក្ខណៈជាកញ្ចុំបងជាកញ្ចុំកញ្ចុំប៉ុន្តែសម្រាប់ជាខ្សែគឺយើងតពុជាលក្ខណៈខ្សែចងបងចាស្អាតមែនតើបងបងសម្រាប់ម៉ូតមួយនេះចាសម្រាប់បងបងដែលស្រឡាញ់ឬមួយក៏បងបងដែលមានតម្រូវការចង់បានជាមួយនឹងប្រភេទខ្សែចងម៉ូតបែបនេះបងបងចង់កំងជាត្បូងទទឹមក៏បានតាឡាក៏បានប្រភេទក្តៀងក៏បានចាបងបងអាចចូល chat បានណាបងណាសម្រាប់តម្លៃបងអូននឹងបញ្ជាក់បងនៅក្នុង chat បងចាបងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងហើយសម្រាប់បងបងដែលចង់បានជាមួយនឹងត្បូងធម្មជាតិយកទៅពាក់បងបងកុំភ្លេចពិភេទនេះតាជីមបៃលិនណាបងណាចាសម្រាប់គ្រប់គ្រាប់ត្បូងទាំងអស់មិនថាគ្រាប់តូចឬគ្រាប់ធំធានាជូនបងទាំងពណ៌ទាំងភ្លើងគឺសិតតែត្បូងធម្មជាតិសុទ្ធ100%ជូនបងបងណាអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់អាចចូល chat បានអរគុណច្រើនបងបងជួបគ្នាវីដេអូក្រោយៗចាជម្រាបលា។